សួស្តីបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបឆាកង្កែបជាមួយនឹងត្រួយរមៀតត្រួយរមៀតយើងកាត់ពីដើមមកលាងទឹកវាស្អាតទៅហើយនឹងកង្កែបយើងលាងសម្អាតវាស្អាតមានខ្ទឹមសស្លឹកក្រូចសើចម្ដេងម្ទេសគ្រឿងផ្សំប្រេងខ្យងទឹកត្រីស្ករត្នោតម្សៅស៊ុបហើយនឹងប្រេងឆាហាន់លកលមៀតឲ្យហើយហាន់វាយកអត់ទៅគតាមយើងដាក់វា5 កំពឹសក៏បានដែរតែតាមការចូលចិត្តតែខ្ញុំចូលចិត្តខ្ទឹមច្រើនឈូយើងច្រាំខ្ទឹមឲ្យអត់អត់ហើយហាន់ម្ទេសនិយាយរួមអាគ្រឿងអត់ស្អាតហ្នឹងយើងធ្វើឲ្យហើយតោះមកចាំយើងកាត់កែខ្ទប់ឆាកែបត្រួយរមៀតអត់បងប្អូនអានេះមកហូបអ្នកតកែវយ៉ាងឆ្ងាញ់យ៉ាងពីចាំខ្ទឹមសឲ្យម៉ត់ហើយយើងដាក់វាម្ដងមកស្លឹកក្រូចសើចយើងហាន់វាឲ្យឆ្មាឆ្មាដើម្បីពេលយើងញ៉ាំទៅញ៉ាំបានទាំងអស់ឈ្ងុយនឹងម្ដេចយើងហាន់តិចតិចอ
ទេសហាន់ហាន់វាល្អិតៗដូចគ្នាទេសស្វិតតោះឆ្អិនហ្នឹងកោពុះហើយណាតោះមកកែបយើងកាត់វាជាដុំដុំបាទមកយើងដាក់ប្រេងឆាចូលឲ្យក្តៅយើងដាក់ខ្ទឹមសខ្ទឹមសចិញ្ច្រាំហើយនឹងដាក់ក្រូចសើចហាន់ម្ដងហើយនឹងម្ទេសយើងឆាគ្រឿងនឹងឲ្យវាឡើងឈ្ងុយយើងឆាគ្រឿងឲ្យឈ្ងុយមកចំចោលហើយយើងដាក់កញ្ឆែតឆាវាឲ្យក្រៀមឆា
ាំងតែបែកគ្រឿងហើយចាំយើងដាក់គ្រឿងផ្សំវាចូលយើងឆាសាច់ឲ្យឆ្អិនហើយយើងដាក់ស្ករត្នោតកន្លះស្លាបព្រាម្សៅស៊ុបមួយចុងស្លាបព្រាដាក់ប្រេងខ្យងមួយស្លាបព្រាហើយនឹងទឹកត្រីពីរស្លាបព្រាឆាវាឲ្យរៀងស្ងួតគ្រឿងចូលសពមួយសាច់ហើយចាំយើងដាក់រួយល្មៀតចូលអត់ប៉ុនសោះទេពេលយើងឆាវាយើងស្ងួតដាច់ទឹកចូលគ្រឿងហើយយើងដាក់ស្លឹកអំបិលចូលទៀតអរគុណច្រើនអរគុណសម្រាប់ការមើលចូលមើលវីដេអូរបស់ខ្ញុំសូមជួយ Subscribe អ្នកមួយផងណា